ខ្ញុំកណាអាត្មាក៏នឹងបានឱកាសលើកឡើងនៅពធនៅក្នុងគណៈវិទ្យាកាសពេលនេះតកតងទៅនឹងគោលធម៌ដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងអំពីសាមគ្គីធម៌ដែលពុទ្ធិកាព្រះអង្គទ្រង់ត្រាស់សម្ដែងថាសាមគ្គីសាមគ្គីណាំតបោសុខោកិរិយារួបរួមសាមគ្គីគ្នារមែងនាំមកនៅសេចក្តីសុខញាតិញោមហើយឥឡូវនេះញាតិញោមបានសាមគ្គីរួបរួមគ្នានៅក្នុងកម្មវិធីបុណ្យបួងសួងកន្លែងបារមីថ្មអណ្ដែតនេះឥឡូវញាតិញោមមើលមិនរួបរួមបើមិនសាមគ្គីគ្នាទេបានកើតទៅជាកម្មវិធីបុណ្យនេះឡើងទេណាញោមហ្នឹងហើយអញ្ចឹងយើងត្រូវមានធម៌សាមគ្គីនឹងឯងញាតិញោមឥឡូវនេះឆ្នាំហ្នឹងយើងដោយសារមានការបថុចញុចក៏មិនបានគិតគូរពេលវេលាបានវែងឆ្ងាយក៏ធ្វើទៅតាមមានតាមបានតាមលទ្ធភាពសម្បីតែប្រសង់ដែលនៅក្នុងស្រុករបស់យើងមាន22វត្តទូទាំងស្រុកណាញោមក៏ឥឡូវនេះបានមុតមកមិនតន់អស់នៅឡើយដែរទេចឹងឆ្នាំក្រោយទៅទៀតអីបើអាចដាក់លេខពេលវេលាស្រុកស្រួលឲ្យបានល្អហើយគ្រប់តែ22នឹងហ្មងណាញោមហ្នឹងហើយហើយញោមមកស្រុកណាបន្តិចជាងមកសង់ហើយញោមហ្នឹងហើយបើសាមគ្គីគ្នាដោយល្អអាត្មាគិតថាប្រសង់មកស្រុកមិនឈ្នះញោមទេណាញោមមិនច្រើនជាងញោមទេគឺញោមប្រកាសជាច្រើនជាងប្រសង់ហើយអញ្ចឹងបើច្រើនជាងគិតថាមួយឆ្នាំយើងជុំគ្នាម្ដងណាញោមមិនជួបគ្នាណារាល់ដងទេអញ្ចឹងមួយឆ្នាំហ្នឹងគួរណាស់តែលេងលោកយកពេលវេលាមួយឆ្នាំហ្នឹងជុំគ្នាឲ្យបានមួយស្រុកហ្នឹងណាញោមហ្នឹងហើយទាំងញោមមន្ត្រីរាជការអ្នកមុខការទាំងប្រសង់បរិស័ទរួបរួមសាមគ្គីគ្នាទៅអាត្មាគិតថាជាការរួបរួមសាមគ្គីគ្នាណាអាចឲ្យទីកន្លែងរបស់យើងនេះរីកញាតិញោមហើយយើងធ្វើដើម្បីរីកញាតិញោមហើយបើធ្វើទៅកាន់តែអស់ទៅកាន់តែរុះអស់ហ្នឹងកូនអាហ្នឹងកូនត្រង់ថាធ្វើហើយររីករចម្រើនអត់ឃើញអញ្ចឹងហើយមួយឆ្នាំយើងរីកបន្តិចមួយឆ្នាំរីកបន្តិចទៅណាញោមណាញោមបាសកាឈួយទៅដល់ណាបាត់ហើយម្ចាស់ដើមទៀនបឋមប្រធានហ្នឹងគឺរត់ទៅដល់ក្រោយទៅបាត់ហើយក៏នឹងម្ចាស់ស្រុកហ្នឹងក៏រួមជាមួយញាតិញោមពុទ្ធបរិស័ទនៅក្នុងគុំផ្ទះរោងទាំងមូលណាញោមយើងត្រូវគិតថាយើងទាំងអស់គ្នាហ្នឹងជាម្ចាស់អាហ្នឹងយើងគិតឲ្យទលំទលាយមួយទៀតថាយើងនៅក្នុងគុំផ្ទះរោងទាំងមូលយើងនៅក្នុងស្រុកតលោសែនជ័យទាំងមូលណាញោមបើកចិត្តឲ្យទលាយចឹងទាំងអស់គ្នាទៅហើយរួបរួមសាមគ្គីគ្នាទៅអាត្មាគិតថាកន្លែងយើងប៉ុណ្ណឹងរីកទេញោមណាញោមនឹងសាមគ្គីគ្នាដូចសម័យពីដើមមកនោះញោមពីដើមមកមានរោងឯណាស្រាប់ចេះនោះហើយញោមនឹងហើយពីដើមមកកណ្ដាលវាកាប់រោងធ្វើខ្លួនឯងតាណាញោមហើយកន្លែងនេះអាត្មាត្រឹមបួសតនដឹងមកក៏យូរឆ្នាំដែរគួរសមដែរញោម20ជាងឆ្នាំដែរហើយណាក៏កន្លែងបារមីថ្មដែលយើងហ្នឹងក៏តែងតែបានការរៀបចំដឹកនាំធ្វើរៀងរាល់ឆ្នាំក៏ជាទំនៀមទម្លាប់ជាប្រពៃណីព្រះអង្គគ្រូនុគុណលើកឡើងពីដើមមិញហ្នឹងប្រពៃណីហ្នឹងបើយើងជាខ្មែរយើងមានប្រពៃណីខ្មែររបស់យើងណាញោមហើយចុះបើយើងរវល់តែសបាយបោះគេភ្លេចបោះឯងបាត់អស់ហ្នឹងធ្វើម៉េចទៅហើយញោម ឥឡូវហ្នឹងវាសបាយក្រៅច្រើនពេកហ្នឹងអាចថាបោះខ្លួនឯងហ្នឹងលែងសូវចង់គិតទេញោមបុណ្យទានហ្នឹងលែងចេះនាំគ្នាសបាយនឹងបុណ្យណាឥឡូវហ្នឹងណាជាពិសេសក្មេងៗញាតិញោមហ្នឹងហើយបើមានកន្លែងគេរៀបចំឲ្យសបាយណានៃណែក្នុងហ្នឹងទៅអស់ឥឡូវហ្នឹងរោងបុណ្យហ្នឹងអត់មានក្មេងជាមួយទេមានតែញោមចាស់ចាស់ទេឥឡូវហ្នឹងណាញោមហ្នឹងហើយពីដើមមកញោមយាយញោមតាមិនមែនធ្វើតែមួយយប់មិនមែនធ្វើតែមួយថ្ងៃទេពី3យប់នោះនៅតែមានមនុស្សណាញោមហ្នឹងហើយឥឡូវនេះតែមួយយប់មួយថ្ងៃហ្នឹងចង់មានតណាញោមស្ងាត់អញ្ចឹងឥឡូវនេះក៏បីកោះរំលើងរំលឹកឡើងវិញជាពិសេសញោមចាស់ចាស់ហ្នឹងហើយដែលគួរតែបញ្យល់ញាតិញោមបញ្យល់ដល់កូនចៅរបស់ញាតិញោមហ្នឹងណាឲ្យតាពាំងហ្នឹងដោះមកផងណាញោមប្រយ័ត្នតែតាពាំងហ្នឹងអាលួយមុនអាស័យអស់ធ្វើម៉េចញោមមកអាស័យនឹងងាប់ទេហើយអាស័យទៅហើយហត់បានទេការចាស់ឈឺស្លាប់ជាច្បាប់របស់ធម្មជាតិយ៉ាងណាមនុស្សយើងក៏ដូចគ្នាញាតិញោមអត់មាននរណាអមតៈមួយទេណានេះញាតិញោមមករោងបុណ្យទាំងអស់គ្នាទៅអាត្មាទាំងអីហ្នឹង100ឆ្នាំទៀតនៅបានទេមិននិយាយទៅច្រើនតិចចឹងណាបើថាតិចពេកហ្នឹងហើយយើងអត់នៅបានប្រមាណម្នាក់ទៀតទេណាញោមឥឡូវនេះ50 60 70ម្នាក់ដែរហើយហ្នឹងពាក់កណ្ដាលជីវិតអស់អាលីងបាត់ហើយហ្នឹង។